ចា៎នេះខ្ញុំមានវិធីសាស្ត្រចង់ចែករំលែកមួយល្អសម្រាប់ការកាត់បន្ថយភាពតានតឹងរយៈពេលត្រឹមតែ5 នាទីប៉ុណ្ណោះហើយជាធម្មតាយើងតែងតែជួបប្រទះនៅចិត្តមួយដែលមានភាពតានតឹងហ្នឹងមិនថាយើងអង្គុយធ្វើការឬក៏យើងអង្គុយម្នាក់ឯងអាចធ្វើអីឬក៏យើងលក់ដូរអីជាដើមហ្នឹងភាពតានតឹងតែងកើតគ្រប់ទីកន្លែងទាំងអស់ នៅពេលដែលចិត្តយើងនឹងគិតរឿងអកុសលច្រើនហ្នឹងនេះគឺជាចំហេតុរបស់អកុសលធម៌គឺតែងតែធ្វើមានភាពតានតឹងចឹងជាធម្មតាប៉ុន្តែយើងមិនចាំបាច់ព្រួយបារម្ភទេកាលណាយើងដឹងថាចិត្តយើងធុញថប់យើងចាប់ដើមប្រើវិធីសាស្ត្រនេះដែលខ្ញុំមិនចែករំលែកគឺគ្រាន់តែយកចិត្តមើលខ្យល់ដង្ហើមហើយយើងបិទភ្នែកអញ្ចឹងមកហើយយើងបិទភ្នែកអញ្ចឹងមកហើយយើងយកដៃយើងនឹងដាក់មកអញ្ចេះដើម្បីវាស់ ប្រវាយខ្សោចេញខ្សោចវិញ្ញាណចូលតាមលក្ខណៈរបស់ខ្សោចជាងអត់ប្រឹងអីទេគាត់ថាយើងធ្វើចិត្តធម្មតាធម្មតាទៅបានហើយយើងមានដៃយើងហ្នឹងដើម្បីឲ្យយើងចិត្តទឹកដាក់យើងតែយើងវាស់ខ្សោចេញយើងអត់ត្រូវគិតអីគណៈពេលដែលយើងធ្វើហ្នឹងខ្សោចេញខ្សោចេញខ្សោចេញចឹងយើងធ្វើរហូត រយៈពេល5 នាទីអ្នកពេល5 នាទីយើងនឹងទទួលបានភាពស្រស់ស្រាយភ្លាមចឹងគួរតែជៀសវាងភាពតានតឹងនឹងច្រើនភាពតានតឹងនឹងធ្វើឲ្យយើងអាចមានបញ្ហាផ្លូវចិត្តរហូតឈានដល់ការគ្រប់គ្រងចិត្តឡើងបានកាលណាបើយើងគ្រប់គ្រងចិត្តឡើងបានយើងនឹងរកសេចក្តីសុខនៅក្នុងជីវិតនឹងបានដោយកម្រណាស់ហើយយើងនឹងលុះនៅក្នុងអំណាចភាពខ្មៅនៃចិត្តរហូតភាពខ្មៅរបស់ចិត្តមិនដែលធ្វើឲ្យយើងស្រស់ស្រាយអីចឹងទេ ប៉ុន្តែយើងអាចធ្វើការផ្លាស់ប្ដូរនៅភាពតានតឹងហ្នឹងមកភាពស្រស់ស្រាយបានដោយយល់ចិត្តយល់ចិត្តទៅមើលខ្យល់ហាមចេញហើយធ្វើដូចវិធីមួយហ្នឹង5 នាទីយើងនឹងទទួលបានភាពស្រស់ស្រាយហើយសង្ឃឹមថាការចែករំលែកនេះនឹងមានអត្ថប្រយោជន៍ទៅដល់អ្នកគ្រប់គ្នាទាំងអស់ហើយមិនថាអ្នកធ្វើការឬក៏ អ្នករស់នៅឬក៏អ្នកដែលមិនធ្វើអីទាំងអស់ឲ្យតែមានភាពតានតឹងគឺយើងអាចចាប់ដើមវិធីហ្នឹងដោយងាយងាយចា៎សូមអរគុណ